Hello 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 ជម្រាបសួរក៏ដូចជាសួស្តីទៅកាន់ All Pro and Sis ទាំងអស់គ្នាផងដែរណាបាទជួបគ្នាម្ដងទៀតហើយជាមួយនឹង Channel GFF Gamer ជាមួយនឹងវីដេអូថ្ងៃនេះផងដែរគឺយើងមកចាប់ជាមួយនឹង skin កាំភ្លើងទៀតហើយអ្នកគ្នាហើយ skin កាំភ្លើងដែលយើងត្រូវមកចាប់ថ្ងៃនេះគឺជា skin Mach 10 អឺនិយាយរួមទៅ skin Mach 10 ហ្នឹងគឺខ្ញុំស្រឡាញ់យូរហើយអ្នកគ្នាខ្ញុំគុំយូរហើយជាពិសេស skin ឆក់ហ្នឹងឯងបាទហើយពេជ្ររបស់យើងគឺមាន2597ពេជ្រអ្នកគ្នាចាំតាមដានទាំងអស់គ្នាបាទចាំមើលថា2000ជាងពេជ្រនេះចាប់បានឬមិនបានបាទ OK បើសិនជាចាប់បានហើយនៅសល់ពេជ្រគឺយើងនឹងបន្តយកជាមួយនឹង XM8 អ្នកគ្នាតែ XM8 សម្រាប់ខ្ញុំដូចជាមិនសូវសំខាន់ប៉ុន្មានទេដោយសារតែអ្នកគ្នាអាចមើលបានខ្ញុំមានជាមួយនឹង XM8 up level មួយបាត់ទៅហើយអញ្ចឹងហើយ XM8 វាអត់សូវសំខាន់សម្រាប់ខ្ញុំប៉ុន្មានទេ skin ដែលខ្ញុំចង់បានខ្លាំងគឺ Mach 10 ហ្នឹងឯងអ្នកគ្នាបាទអ្នកគ្នាអាចមើលបានអ្នក skin Mach 10 ខ្ញុំគឺវានៅ noob ខ្លាំងមែនតើOK កុំឲ្យនិយាយតប៉ែយូរយើងធ្វើការចូលទៅចាប់យកតែម្ដងអ្នកគ្នាអូហ្នឹងហើយអ្នកគ្នាកុំភ្លេចជួយ subscribe ក៏ដូចជាដាក់រូបកណ្ដឹងម្នាក់មួយផងបាទតោះឥឡូវគឺយើងមកដល់កន្លែងចាប់ហើយអ្នកគ្នាOK អឺ5 spin លើកទី1អ្នកគ្នាបាទជាមួយនឹង112ពេជ្រ OK ចាំមើលថាលើកទី1បានប្រហែលដែរបាទអត់បានចូលកាំភ្លើងទេលើកទី1នេះបែកតែបានជាមួយនឹង token 12ដែរបាទគ្រឿងគ្រាន់អ្នកគ្នាបាទអឺ112ពេជ្របាន token 12វាហ្មងហើយ OK 112ពេជ្រលើកទី2អ្នកគ្នាជាមួយនឹងលើកទី2នេះបានប៉ុន្មានដែរ OK បានជាមួយនឹង9 token មានអារម្មណ៍ថយទៅថយទៅយើងមិនបានចេះពេជ្រប៉ុណ្ណឹងបានអត់មើលទៅតោះឥឡូវយើងដាក់ជាមួយនឹង112ពេជ្រលើកទី3អ្នកគ្នាបាទលើកទី3នេះនៅតែអត់បានអត់ដែលអ្នកគ្នាអើយមិនបានចេះយើងដូចពេជ្រតិចទៅតិចទៅយើងតោះយើងធ្វើការចុចយកចុចយកទៅអ្នកគ្នាបាទថែមជាមួយនឹង112ពេជ្រលើកទី4លើកទី4នេះបានមក OK អត់បានទៀតហើយអ្នកគ្នាអឺចាប់ហើយ OK ឥឡូវយើងធ្វើការចុចយកចុចយកទៀតអ្នកគ្នាបាទហើយធ្វើការដាក់112ពេជ្របន្តទៀត OK លើកនេះបានប៉ុន្មានដែរ OK លើកនេះបានជាមួយនឹង9 token ទេអ្នកគ្នាឥឡូវយើងចេញទៅដូរ hero ចេញបន្តិចកុំឲ្យសយពេកបាទគីឡូមកពីអាឡុកវាសយអញ្ចឹងណាតែដាក់អាដាមវិញអាដាមកូនប៉ាប៉ាអូនិយាយអញ្ចឹងភ្លេចប្រាប់អ្នកគ្នាបាទអឺជាមួយនឹង channel របស់ខ្ញុំគឺបានជាមួយនឹង200 subscribe ឯអ្នកគ្នាអញ្ចឹងអ្នកគ្នាកុំភ្លេចតម្លាក់ ID នៅខាងក្រោមវីដេអូនេះផងវីដេអូក្រោយគឺខ្ញុំនឹងចេញមកចែកពេជ្រយកតែម្ដងអ្នកគ្នាOK ឥឡូវកុំឲ្យខាត់ពេលវេលាយូរយើងធ្វើការចូលមកចាប់តជាមួយនឹង Mach 10 របស់យើងបាទ OK 112ពេជ្របន្តទៀតអ្នកគ្នាបានឬមិនបានលើកនេះOK នៅតែអត់បានទេចុយដាក់ដើមមកដូចតិចជាងមុនអ្នកគ្នាបាន6 token ហ្នឹងមិនទេយើង OK អ្នកគ្នាបញ្ជាក់ម្ដងទៀតអ្នកគ្នាកុំភ្លេច comment ID អ្នកគ្នានៅខាងក្រោមវីដេអូនេះផងគឺខ្ញុំយកតែ3នាក់ទេបាទជាមួយនឹងអ្នក comment បានមុនគេហ្នឹងហើយអ្នក comment មុនមុនគេ3នាក់អ្នក comment លឿនលឿន OK តោះ112ពេជ្រទៀតមិនដឹងលើកទីប៉ុន្មានទេអ្នកគ្នាបាទ OK លើកនេះបានប្រហែល token នេះមិញភ្លេចមើលមើលអត់តាន់OK ឥឡូវធ្វើការចុចចុចដាក់បន្តទៀតអ្នកគ្នាបាទ112ពេជ្រទៀតអូអ្នកគ្នាលើកនេះចូល10មួយនេះនេះកប់សេរីយកតែម្ដងតាំងចាប់មកកម្របានចូល10ហ្នឹងនេះOK ឥឡូវចូលមើលអឹងមិនមកដូរឡើដូរឡើដូរយកអន់អន់មួយឡើហ្នឹងហើយនេះអឺនិយាយរួមទៅខ្ញុំអត់សូវលក្ខណៈថា damage មិនឬក៏ skill ឬមិនគឺខ្ញុំអត់សូវសំខាន់ទេសំខាន់រៀងវាស្អាតគឺខ្ញុំស្រឡាញ់ហើយ OK ឥឡូវកុំឲ្យខាតពេលវេលាយូរយើងការចូលបន្តទៀតអ្នកគ្នាបាទ OK លើកនេះបានប៉ុន្មានដែរ OK លើកនេះបានតែ7 token ទេអ្នកគ្នាបាទ OK OK 112ពេជ្របន្តទៀតអ្នកគ្នាចិត្តបានហើយយើងចិត្តបានហើយចិត្តអស់ពេជ្រហើយយើង OK លើកនេះបានជាមួយនឹងអឺ11 token អ្នកគ្នាគឺគ្រាន់ដែរបាទកប់សេរីយកកប់សេរីយកបណ្ដោយតោះឥឡូវកុំឲ្យខាតពេលវេលាយូរយើងដាក់5 spin បន្តទៀតអ្នកគ្នាបាទ OK ជាមួយនឹងលើកនេះចូលបាន10មួយទៀត OK អ្នកគ្នាបាទកប់សេរីចូលបាន10 10លោតមកឆាប់គ្រប់ OK សរុប token យើងតែបាន155ទេអ្នកគ្នាបាទ OK 112ពេជ្របន្តទៀតនឹងលើកទីប៉ុន្មានអ្នកគ្នាអើយលែងបានរាប់អីលើកនេះបានតែ8 token ទេអ្នកគ្នាតិចមែនវិញ OK កុំឲ្យខាតពេលវេលាយូរយើងធ្វើការចុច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 ហើយក៏ដាក់112ពេជ្របន្តទៀតអ្នកគ្នាបាទអឺនេះខ្ញុំភ្លេចប្រាប់អ្នកគ្នាខ្ញុំអឺផ្ដាសាយអញ្ចឹងឯងសលេងគឺងល់ងល់ទេអឺនិយាយទៅប្រហែលជាអត់សូវប្រូស្ដាប់អីហ្មងទេហើយណាមួយសលេងខ្ញុំវាអត់ប្រូតាំងពីដើមមកហើយបាទបោកឈឺទៀតទៅបណ្ដោយ OK លើកនេះបានអត់បានជាមួយនឹង10ទៀតទេអ្នកនេះដូចស្រោយទៅស្រោយទៅហើយពេជ្រចិត្តអស់ហើយអ្នកនេះបានអត់មើលបានអត់មើលទៅតោះ OK បន្តទៀតលើកនេះបានប៉ុន្មាន OK លើកនេះបានតែ6 token ទេអ្នកនេះតិចមែនអាដាមអាដាមកូនប៉ាប៉ាមិនកូនអត់ជួយប៉ាប៉ាអញ្ចឹងតោះ112ពេជ្របន្តទៀតអ្នកនេះបាទលើកនេះគ្រប់មកអូបាន11តែអត់គ្រប់ណានេះខ្វះមួយទៀត OK ខ្វះមួយទៀតទេ OK មួយហ្នឹងគឺយើងធ្វើការដាក់ចាប់112ពេជ្រហ្មងទៅណាដោយសារតែអឺនេះគីឡូខ្មោចឲ្យចូល skin កំភ្លើងមួយអីទៀតទៅយើងមិនជាតិបដោយមិនគ្រប់ token ដូរបានមួយទៀតអញ្ចឹងវាមិនបានពីរដើម OK សរុបទៅមកអំបិលអដែរអ្នកគ្នាបាទតោះឥឡូវយើងចូលទៅមើល skin មើលត្រូវដូរ skin មួយណាឥឡូវណែណែក្នុងចិត្តខ្ញុំគឺមានអា skin ឆក់ហ្នឹងឯងនេះស្រឡាញ់ស្រឡាញ់តែស្រឡាញ់តែ skin ហ្នឹងមួយទេអត់ស្រឡាញ់អាណាផ្សេងទេហើយខ្ញុំមើលនេះគ្រាន់តែមើល damage វាទេអ្នកគ្នា OK មើលទៅដូចកាន់ជាមួយនឹងអាដាមវាអត់សូវសមណាស់ឥឡូវចេញទៅដូរ hero យកអាឡុកយើងមកវិញមើលអា hero កាកចេះវាកាន់បានតែកំភ្លើងកាកកាកទេបើកាន់កំភ្លើងចឹងចឹងមិនស្អាតអូ OK ដូរយកអាឡុកហើយយើងចូលទៅកាន់ម្ដងចាំមើលសមអត់តោះនរណាចេះ OK ហៅឃើញហើយអ្នកគ្នា OK ឥឡូវយើងចូលទៅមើលនេះមើលឡយមើលឡទៅមើលមើលសមអត់ចាំមើលណាអូអានេះអត់សូវសមទេអានេះអត់សូវសមទេអត់មានអារម្មណ៍ថាអត់សូវស្អាត stir effect អ្នកគ្នា stir effect មានអារម្មណ៍ថាដូចអឺស្រែស្រែស្រែដូចខ្ញុំអ្នកតកែវអញ្ចឹង OK OK តោះឥឡូវកុំឲ្យខាត់ពេលវេលាយូរយើងធ្វើការចូលទៅដូរយកអា skin ឆក់យើងហ្មងទៅណោះតោះកុំឲ្យខាត់ពេលវេលាយូរ OK 1 2 2 2 2កន្លះចុចដូរយកមកតោះ1 2 3 Oh my god មកហើយអ្នកគ្នាគេមកអូជាតិមកអ្នកគ្នាបាទស្អាតស្អាតស្អាត screenshot មួយអ្នកគ្នាបាទ OK តោះឥឡូវយើងចូលទៅកាន់តិចទៅអ្នកគ្នាចូលទៅកាន់តិចមកចាំមើលកាន់ទៅវាមិនដែរវាជះរៀងប៉ុណ្ណាអញ្ចឹងណាចាប់អស់ច្រើនទេអ្នកគ្នាខ្ញុំនិយាយតាមត្រង់ខ្ញុំមិនដែរចាប់ skin កំភ្លើងអស់ពេជ្រច្រើនអស់ណាស់ហ្នឹងឯងនេះ2000អឺ597ពេជ្រឥឡូវនៅសល់តែ581ពេជ្រអ្នកគ្នាអស់2000មែនណាចាប់ហើយ OK ហ្នឹងហើយអ្នកគ្នាអឺជាមួយវីដេអូរបស់យើងក៏ឈានមកដល់ទីបញ្ចប់ផងដែរអ្នកគ្នា bye bye អ្នកគ្នាជួបគ្នាវីដេអូក្រោយ bye bye ហើយអ្នកគ្នាកុំភ្លេចតម្លាក់ ID ផងអ្នកគ្នាបាទហើយនៅពេលដែល channel របស់យើងបាន400 subscribe នឹងចែកម្ដងទៀតអ្នកគ្នា bye bye បាទ។